បាទជំរាបសួរបងប្អូនជាកសិករអត្ថបទមួយនេះគឺខ្ញុំចង់បង្ហាញប្រាប់ជូនដល់បងប្អូនជាកសិករតកតងជាមួយនឹងដើមទុរេនយើងមួយដើមនេះគឺមានអាយុកាល5ឆ្នាំពេញឆ្នាំមុននោះគឺខ្ញុំបានប្រាប់ឲ្យប្រហែលផ្លែបានមួយផ្លែទម្ងន់បាន3គីឡូក្រាមដែរគឺឆ្នាំទី4ឥឡូវនេះវាចូលដល់ឆ្នាំទី5បាទឆ្នាំទី5ឆ្នាំទី5ហ្នឹងលុះត្រាតែ2020ខែ6ដែលគេហៅថាប្រមូលផលឆ្នាំទី5ឥឡូវនេះនៅក្នុង2019នេះថ្ងៃទី18នេះគឺទុរេននេះគឺបាន9ឆ្នាំជាងទេ4ឆ្នាំកន្លះក៏ប៉ុន្តែយើងសង្កេតមើលដងដើមរបស់វាហើយនឹងការចេញផ្កាវាបែបម៉េចបាទនេះបងប្អូនជាកសិករមើលយើងសង្កេតមើលដើមរបស់វាមែករបស់វាមែកក្តោយក្តៀងរបស់វាក្តោយគឺខ្ញុំអត់បានកាត់ចោលអីទាំងអស់គឺទុកតាមទុកតាមធម្មជាតិរបស់វាឬក៏ទុកតាមចំណាត់តាំងនៃធម្មជាតិរបស់វារបស់ដើមទុរេនហ្នឹងតួយ៉ាងដូចមែកនេះអញ្ចឹងនេះមែកនេះឧទាហរណ៍មែកនេះធម្មតាយើងត្រូវការកាត់មែកនេះចោលហើយព្រោះមែកនេះទូចប្រៀបមួយមែកនេះគឺមែកនេះមែកមេមែកនេះមែកទូចក៏ប៉ុន្តែបើសិនជាយើងកាត់មែកមួយនេះចោលឆ្នាំនេះឆ្នាំនេះយើងនឹងអាចបាត់នេះចំណុចនេះគឺជាចំណុចមែកទូចមួយនេះគឺវាចេញផ្កាអញ្ចឹងបើសិនជាមែកទូចមួយនេះវាចេញផ្កាវាបានចាត់ចែងឲ្យផ្លែមួយស្រាប់តែយើងកាត់មែកនឹងបាត់ទៅមានន័យថាយើងបាត់អស់មកផ្លែមែនទេអត់តួយ៉ាងមែកនៅខាងនេះនេះមែកនៅខាងនេះមែកមួយនេះគឺកងគ្នាទៀតនេះមែកមួយនេះមែកមួយនេះតាមពិតច្បាប់នៃការកាត់មែកឬក៏អ្នកកាត់មែកគេកាត់ចោលគេអត់ឲ្យវាកងអញ្ចឹងឯងក៏ប៉ុន្តែឆ្នាំនេះវាចាត់ចែងឲ្យមានផ្កានៅមែកនេះអញ្ចឹងបើសិនជាវាចាត់ចែងឲ្យមានផ្កានៅមែកនេះស្អាតតែមែកហ្នឹងកាន់ផ្លែមួយទៅផ្លែឲ្យបានងាប់ទៅគឺយើងចំណេញមកផ្លែបើយើងកាត់ពីដើមឆ្នាំចោលមានន័យថាយើងបាត់បង់យើងបាត់បង់ផ្លែមួយផ្លែអត់ដល់យ៉ាងទូមែកនៅទីនេះបាទនេះគឺវាចាប់ដើមចេញផ្កានេះមែកទាំងអស់នេះគឺចេញផ្កាហើយអញ្ចឹងបើសិនជាតាមពិតយើងត្រូវកាត់អានេះមួយចោលបាទណាអាចទៀតយើងអាចកាត់អាមួយនេះចោលបាទណាឬក៏អត់យើងកាត់អាមួយនេះចោលទុកពីរជាលក្ខណៈនៃការកាត់មែកតែយើងអត់កាត់ទេយើងទុកឲ្យវាបើសិនជាវាផ្លែមួយមិញមែកនេះមួយផ្លែមួយមែកនេះមួយផ្លែមួយឧទាហរណ៍មែកនេះមួយទៀតផ្លែមួយមានន័យថា3ផ្លែអញ្ចឹងក្នុងចំណោម3មែកហ្នឹងក្នុងចំណោម3មែកហ្នឹងមែកមួយនេះមែកមួយនេះមែកមួយនេះក្នុងចំណោម3មែកហ្នឹងដាច់ខាតត្រូវតែមានមែកមួយផ្លែបានមួយ probability វាកើតឡើងអញ្ចឹងបើយើងកាត់ចោល3មែកហ្នឹងមានន័យថាស្មើនឹងយើងកាត់ចោលផ្លែទុរេនអស់មួយផ្លែសម្រាប់ដើមមួយនេះដែលវាចាត់ចែងឲ្យដែលវារៀបចំឲ្យឆ្នាំនេះវាត្រូវកំណត់ថាមែកនេះផ្លែមែកនេះផ្លែឬក៏មែកនេះផ្លែបាទជម្រាបជូនអញ្ចឹងពីព្រោះចំពោះអ្នកដែលលក់ជីបើមិនធ្វើសម្ដែងការកាត់មែកចោលចុះឡើងចុះឡើងធ្វើឲ្យម្ចាស់ចម្ការដែលគាត់អត់ចេះដាំទុរេនហ្នឹងឬក៏គាត់យល់មិនដល់នោះគាត់យល់ឃើញថាអ្នកនោះកំពុងតែចេះបច្ចេកទេសទុរេនហ្នឹងច្បាស់ហើយខ្លាំងណាស់បាទណាអញ្ចឹងគាត់ក៏ហាក់បីឃើញអញ្ចឹងគាត់ចង់ផ្ដោតអារម្មណ៍ខ្លាំងណាស់ធៀបប៉ិតគាត់ផ្ដោតអារម្មណ៍
ឬក៏គាត់ផ្ញើវាស្នាទៅឆានតែផ្អែកចំឈើពុកតែផ្អែកចំឈើពុកបាស់ជើងចង្ការអូខេនេះអញ្ចឹងដូចម៉េចនេះក៏ដោយក៏ចាប់ដើមចេញផ្កាដែរបាទណាអញ្ចឹងហើយត្រឡប់មកនេះខាងនេះម៉េចនៅណេះក៏ចេញផ្កាដែរនេះម៉េចនៅណេះក៏ចេញផ្កាដែរនេះម៉េចនៅណេះនេះម៉េចនេះក៏ចេញផ្កាដែរបាទណានេះម៉េចនៅក្រោមនេះអូហើយដល់ឡាយអាម៉េចក្រោមមួយនេះទៀតនេះម៉េចនេះដល់ដីតែម្ដងនេះនេះនេះម៉េចនេះក៏ចេញផ្កាដែរនេះនេះម៉េចនេះក៏ចេញផ្កាដែរអូម៉េចនៅក្រោមនេះទៀតនេះម៉េចនៅក្រោមនេះក៏ចេញផ្កាដែរបាទណាអញ្ចឹងបើសិនជាម៉េចទាំងអស់នេះវាចេញផ្កាហើយវាផ្លែតែមួយឯងរួចហើយវាងាប់ទៅវិញយើងកាត់ទៅអត់បញ្ហាអីទេនោះគេហៅថាការរៀបរយការរៀបចំការចាត់ចែងរបស់ដើមទុរេនមួយនេះដែលវាចាត់ចែងក្នុងឆ្នាំនេះម៉េចនេះត្រូវផ្កាម៉េចនេះត្រូវផ្លែដើម្បីចំណេញផលប្រយោជន៍ដល់យើងអញ្ចឹងចំពោះបងប្អូនជាកសិករយើងជួនកាលអ្នកខ្លះក៏ចេះតែចង់រៀបចំចាត់ចែងលើវាចាត់ចែងថាឲ្យកាត់មែកឲ្យស្អាតឲ្យមែកវាចេះមែកវាចុះដើម្បីឲ្យវាផ្លែតម្រូវចិត្តតាមដែលខ្លួនចង់បានការគិតបែបនេះសម្រាប់ដំណាំទុរេនខ្ញុំគិតថាបងប្អូនជាកសិករកំពុងតែយល់ខុសទៅលើវាមានន័យថាការចាត់ចែងមែកនីមួយនីមួយបានទៅកើតលុះត្រាតែសុខភាពមែកនោះកម្រិតបណ្ណាមានន័យថាដល់អាយុកាលរបស់វាចន្លោះណាចន្លោះណាបានវាអាចផ្ដល់ផ្លែឲ្យដូចជាយើងប្រៀបធៀបមែកនេះមែកនេះជាមួយមែកនេះជាមួយអាមែកធំនេះហ្មងមានន័យមែកនេះខ្ចីជាងអាមែកនេះអាមែកទូចមួយនេះនេះចាស់ជាងអាមែកធំចាស់ជាងអាមែកធំអញ្ចឹងអាមែកទូចតែចាស់ជាងមែកទូចហ្នឹងត្រូវតែចេញផ្កាមុនអាមែកធំដូចជាអាមែកនេះក៏ចឹងដែរអាមែកមួយនេះនេះនេះអាមែកមួយនេះនេះអាមែកមួយនេះវាចាស់ជាងអាមែកមួយនេះកាលណាវាចាស់ជាងអាមែកមួយនេះអាមែកហ្នឹងចេញផ្កាចេញផ្កាហើយជួនកាលវាផ្លែមួយពេលផ្លែមួយហើយដល់ពេលផុតរលត់នៃជីវិតមែកហ្នឹងគឺវាងាប់ទៅបាត់អញ្ចឹងដូចយើងកាត់មែកជាបន្តបន្ទាប់អញ្ចឹងអញ្ចឹងបានចង់ខុយសល់មែកនេះទៅមុខនឹងតែម្ដងអានេះគឺធម្មជាតិនៃដើមទុរេនហ្នឹងដែលរយៈពេល4-5 ឆ្នាំមិនមែនតែមួយឆ្នាំពីរឆ្នាំហ្នឹងទេ4-5 ឆ្នាំវាចាត់ចែងមកឲ្យមែកទាំងអស់នេះចាប់ដើមផ្កាហើយចាប់ដើមមានផ្លែតែម្ដងអញ្ចឹងបើបងប្អូនជាកសិករកាត់មែកទាំងអស់នឹងចោលបងប្អូនជាកសិករនឹងចេះដាក់សំណួរសួរមួយថាទុរេនដាំប្រមាណឆ្នាំផ្លែដាំប្រមាណឆ្នាំផ្លែអញ្ចឹងបើយើងទុកឲ្យវាចាត់ចែងខ្លួនវាទុរេនយើងជាទូទៅយើងដាំរយៈពេលចាប់ពី40ខែរហូតទៅដល់60ខែគឺចាប់ដាំបានផ្លែហើយតិចច្រើនទៅតាមការថែទាំរបស់បងប្អូនជាកសិករយើងបានទេអញ្ចឹងសំណួរហើយនឹងចម្លើយថ្ងៃនេះសួរតែទុរេនយើងដាំហើយប្រមាណខែប្រមាណឆ្នាំគឺចាប់ពីអាយុ40ខែឡើងគឺមានបដិសន្ធិឬក៏មានសញ្ញាណនៃផ្លែផ្កាឲ្យយើងហើយបាទអញ្ចឹងទុរេនមួយនេះគឺអាយុកាល60ខែ5ឆ្នាំហើយបាទនេះ5ឆ្នាំតោះខែ6ប្រហែល5ឆ្នាំឥឡូវតែខែ12ឯងអញ្ចឹងគេគិតតែបាន54ខែដើមនេះបាទអញ្ចឹងគឺវាឆ្នាំវាផ្លែផ្កានៅឆ្នាំទី5បាទអញ្ចឹងសូមអរគុណច្រើនសូមជម្រាបលាបាទអញ្ចឹងចែកផ្ដាំចង់ក្រោយកត្រៃកត្រៃកំបិតដែលបងប្អូនតែងតែកាន់នៅក្នុងចម្ការទុរេនរបស់បងប្អូនចង់លូកទៅកាត់មែកណាសូមមេត្តាគិតពិចារណាហើយពិចារណាទៀតមុននឹងសម្រេចចិត្តការកាត់មែកឬក៏កាត់ក្រៀងនឹងចោលសូមអរគុណសូមជម្រាបលា